សូមជម្រាបសួរប្រិមិត្តអោកគ្នាក្នុងដៃខ្ញុំនេះគឺជា realme c33 smartphone លំដាប់ថ្នាក់ថវិកាស៊េរីថ្មីមួយទៀតចេញពីក្រុមហ៊ុន realme smartphone ស៊េរីថ្មីនេះមានតម្លៃធូរថ្លៃមែនទែនគឺក្រោម$150តែប៉ុណ្ណោះប៉ុន្តែបើក្រឡេកទៅនិយាយអំពីគុណសម្បត្តិដែល realme បានដាក់ឲ្យមកប្រើប្រាស់ជាមួយនឹង model ថ្មី c33 នេះវិញគឺពិតជាញាក់សាច់តែម្ដងដូច្នេះចង់ដឹងច្បាស់ថា realme c33 មានកន្លែងឆៃឆ្ងាញ់មកអ្វីខ្លះតោះទស្សនានៅក្នុងវីដេអូនេះជាមួយនឹងខ្ញុំទាំងអស់គ្នាបាទនិយាយពីរូបរាងខាងក្រៅរបស់ realme c33 គឺពិតជាចំណៃចាក់ខោដល់អស្ចារ្យតែម្ដងព្រោះថា smartphone ដែលមានតម្លៃទាបជាង$150មួយនេះត្រូវបាន realme ធ្វើការដោះខាត់ការរចនារូបរាងឡើងដោយប្រកបនូវភាពទាន់សម័យទាក់ភ្នែកត្រូវចិត្តអ្នកប្រើតែម្ដងចំណុចដ៏ចាំងឆ្លោះទម្លុះចាក់ខោរបស់យើងចេញពីតួខ្លួនរបស់ realme c33 នេះគឺផ្នែកផ្ទៃខ្នងខាងក្រោយដោយសារតែវាត្រូវបានរចនាឡើងបែបសិល្បៈនៃការច្នៃប្រឌិតសម័យថ្មីមើលទៅទាន់សម័យរំលេចចេញជាមួយនឹងក្បាច់បែបស្នាមរលកជាប់ឆ្នេរខ្សាច់លេចចេញជាក្បាច់ដ៏ទាក់ភ្នែកដេញចាំងភ្លឺផ្លេកដូចក្របខ្សាច់ពណ៌សចាស់ចាំងត្រូវពន្លឺព្រះតែពេលព្រឹកនិងពេលសាយយ័ន្តដូចឆ្នេរអញ្ចឹងដែររីឯសុំទៀលស្មើជុំវិញនេះក៏ផ្ដល់នៅភាពស្រស់ស្អាតស៊ីគ្នាជាមួយនឹងផ្ទៃខ្នងខាងក្រោយថែមទៀតផងនិយាយទៅការ design របស់ realme c33 គឺពិតជាផ្ដល់នៅភាពទាន់សម័យនិងភាពទំនើបស៊ីវិល័យហើយមិនមែនធ្វើលំលំឲ្យតែបានយកតែលុយនោះទេ realme c33 មានកម្រាស់ស្ដើងល្មមកាន់គឺត្រឹមតែ 8.3 មីលីម៉ែត្រនិងមានទម្ងន់183ក្រាមsmartphone ស៊េរីថ្មីនេះមានជម្រើស2ពណ៌គឺពណ៌ Aqua Blue និងពណ៌ Nice នៅលើសុំផ្នែកចំហៀងខាងស្ដាំ C33 មានប៊ូតុងបិទបើកចាក់សោទូរស័ព្ទដែលមាន Sensor Scan ម្រាមដៃស្នាក់អាស្រ័យនៅជាមួយដើម្បីជួយធ្វើឲ្យប្រព័ន្ធសុវត្ថិភាពនិងផ្ដល់នូវភាពទំនើបក្នុងការប្រើប្រាស់ព្រមទាំងដំណើរការលឿនរហ័សបំផុតដោយប្រើពេល Scan សម្គាល់ត្រឹមតែ 0.5 វិនាទីតែប៉ុណ្ណោះខិតទៅលើបន្តិចវិញគឺជាប៊ូតុងកំណត់សម្លេងឡើងចុះរីឯនៅស៊ុមចំហៀងខាងឆ្វេងមានរន្ធសូកបញ្ចូលទ្រនាប់ SIM card ខាងក្រោមនេះមានរន្ធដោតកាសខ្នាត 3.5 មីលីម៉ែត្ររន្ធសាកភ្លើងប្រភេទ micro USB រួមជាមួយនឹង speaker បំពងសំឡេងនៅលើផ្ទៃខ្នងខាងក្រោយយើងឃើញមាន lens camera ដាច់ពីគ្នាចំនួន2គ្រាប់ជាប់បណ្ដាក់គ្នាលើក្រោមហែហោមដោយអំពូល LED flash មួយគ្រាប់ចំពោះ sensor camera ដែល realme បានដាក់នៅលើ smartphone លំដាប់ថ្នាក់ថវិកាស៊េរីថ្មីនេះគឺមានទំហំធំដល់ទៅ50 megapixel ដែលធ្វើឲ្យ C33 ខ្លាយជា smartphone តម្លៃក្រោម$150ដំបូងគេដែលហ៊ានលោតផ្លោះហោះរំលងទៅប្រើ sensor ធំកម្រិត smartphone flagship មួយនេះ sensor camera នេះជួយឲ្យការថតរូបចេញពី realme C33 ទទួលបាននូវគុណភាពរូបភាពច្បាស់ស្អាតអាចទទួលយកបានជាមួយនឹងកម្រិតសាច់នៃរូបភាពច្បាស់ល្អមិនឡើងសមិនស្ញាច់ជាមួយនឹងមុខងារ Dynamic Range ខ្ពស់នៅពេលដែលស្ថិតនៅក្នុងប្លង់ដែលមានពន្លឺគ្រប់គ្រាន់ហើយបាននិយាយទៅលើរូបភាពដែលផ្ដិតចេញពីកាមេរ៉ាដែលមានទំហំ50 megapixel នៅលើ realme c33 គឺទទួលបាននូវគុណភាពពន្លឺនិងគុណភាពទឹកពណ៌ច្បាស់ដិតល្អបែបធម្មជាតិធ្វើបានមិនចាញ់កាមេរ៉ា smartphone flagship ដែលមានតម្លៃថ្លៃមួយចំនួនឡើយហើយអ្វីដែលពិសេសយើងក៏អាចបើកការថតរូបភាពពេញទំហំ50 megapixel នេះបានទៀតផងដែរប្រសិនបើយើងចង់បានសាច់រូបភាពកាន់តែច្បាស់ស្អាតជាងការថតរូបបែបអូតូធម្មតាចំណែកឯ lens បន្ថែមមួយគ្រាប់ផ្សេងទៀតគឺមានទំហំ 0.3 megapixel ជាប្រភេទ depth sensor សម្រាប់ជាជំនួយក្នុងការថតរូបព្រាលផ្ទៃខាងក្រោយហើយសម្រាប់ sensor camera selfie ដែលស្ថិតនៅក្នុងឆកដំណក់ទឹកនេះវិញគឺមានទំហំ 5 megapixel សម្រាប់ប្រើទៅលើការថតរូបនិងវីដេអូ selfie ខ្លួនឯងទុកមើលលេងនៅពេលក្រោយហើយក៏សម្រាប់ប្រើជាមួយនឹងមុខងារវីដេអូ call ផងដែរបើនិយាយពីមុខងារកំណត់ការថតរូបនិងវីដេអូចេញពីកម្មវិធីកាមេរ៉ាស្រាប់ក៏មានច្រើនថែមទៀតផងក្នុងនោះរួមមានដូចជាមុខងារ Super Night Mode មុខងារ Panorama Expert Mode Portrait Mode HDR និងមុខងារ Beauty Filter ជាដើមRealme C33 មានអេក្រង់ទំហំ 6.5 inch ជាប្រភេទ Mini Drop Full Screen Display និងជាបន្ទះបង្ហាញ IPS LCD ខ្នាត 20:9 Hz ដែលគ្រប់គ្រងនៅការបង្ហាញចេញដល់កម្រិត HD+ នៅក្នុងទំហំ 720x1600 pixel នៅលើផ្ទៃបង្ហាញចេញសរុប 88.7% និងមានកម្រិតពន្លឺខ្ពស់បំផុតរហូតដល់ទៅ 400 nits និយាយទៅបន្ទះអេក្រង់ដែលមានទំហំ 6.5 inch នៅលើ realme c33 នេះគឺបានផ្ដល់ឲ្យការប្រើប្រាស់ចុចលេងកម្មវិធីឬក៏ការទស្សនាវីដេអូ
ខ្សែភាពយន្តលេងបណ្ដាញសង្គមនិងការលេងហ្គេមកំសាន្តបានច្បាស់ស្រឡះពេញផ្នែកល្អរីឯគុណភាពនៃការបង្ហាញចេញពីផ្ទៃអេក្រង់របស់ C33 ក៏មានគុណភាពច្បាស់ដិតស្រទន់ល្អអាចទទួលយកបានទៀតផងចូលមកផ្នែកម៉ាស៊ីនវិញ realme C33 ទទួលបានការបំពាក់នៅ chip serieUnishock T612 កម្រិត Octa-Core 64 bits ភ្ជាប់ដោយ Mali G57 GPU ជាមួយនឹង RAM ទំហំ 4GB និង Memory ទំហំ 64GB ជាប្រភេទ UFS 2.2 ព្រមទាំងអាចដាក់បន្ថែមនៅទំហំ Memory ក្រៅបានរហូតដល់ទៅ 1TB ដែលជាប្រភេទ MicroSD ប្រសិនបើយើងត្រូវការ Smartphone ស៊េរីថ្មីនេះដំណើរការដោយមុខងារ Realme UI S Edition នៅលើប្រតិបត្តិការ Android 12ចេញពីប្រអប់សម្រាប់គុណសម្បត្តិផ្នែកគ្រឿងបន្លាស់ខាងក្នុងប៉ុណ្ណេះគឺសមល្មមក្នុងការផ្ដល់ឲ្យការប្រើប្រាស់លេងកំសាន្តទូទៅប្រចាំថ្ងៃបានដោយពុំមានអ្វីចោទជាបញ្ហាឡើយប៉ុណ្ណឹងនៅមិនទាន់អស់ទេដោយ Realme C33 ក៏នៅមានថ្មទំហំធំដល់ទៅ 5000 mAh ដែលមានសមត្ថភាពកាន់ថាមពលសម្រាប់ការប្រើប្រាស់លេងកំសាន្តបានយូរហៀចូលដល់ថ្ងៃទី2ដូច្នេះយើងពុំមានអ្វីដែលត្រូវខ្វល់ខ្វាយរឿងបញ្ហាទូរស័ព្ទឆាប់អស់ថ្មទៀតហើយហើយរត់តែពិសេសប្រសិនបើថ្ម Realme C33 នៅសល់ត្រឹមតែ 5% យើងអាចបន្តការប្រើប្រាស់កម្មវិធីមួយចំនួនបានរហូតដល់ទៅជាង4ម៉ោងបន្ថែមទៀតដោយការបើកនៅមុខងារសន្សំសំចៃថាមពលថ្ម Ultra Saving Mode ដែលមានស្រាប់នៅលើទូរស័ព្ទអញ្ចឹងនិយាយជារួមមកវិញប្រសិនបើលោកអ្នកមានតម្រូវការចង់បាន smartphone ស៊េរីថ្មីដែលមានតម្លៃសមរម្យយកទៅប្រើប្រាស់លេងកំសាន្តប្រចាំថ្ងៃឬក៏ប្រើទៅលើកិច្ចការងារស្រាលៗមួយចំនួនជំនួសឲ្យការប្រើប្រាស់ទូរស័ព្ទដែលមានស្រាប់លោកអ្នកអាចត្រិះរិះពិចារណាជាវ Realme C33 បានសម្រាប់ការយកទៅប្រើប្រាស់ Realme C33 ទំហំ 4GB 64GB មានតម្លៃ$139និង Realme C33 ដែលមានទំហំ 3GB និង 32GB មានតម្លៃ$119